ងរៀបចំទៅស្ទូចឆៃប្លូមកដល់ New Jersey រួមតំណែងដល់គេរុនពេជ្ររោអូយរោណោឈ្មោះនេះផ្លូវចូលនៅខាងនោះមានបន្ទប់ទឹកមានអីស្អាតបាទរបស់គេ Refresh up We're traveling អូមើលស្អាតហងពណ៌ខ្នងវាបែរមកពណ៌ខ្នងវាណាស្អាត Yeah ពណ៌ស្អាតឃើញហ៎វាក្លែងពងវាដឹងប៉ះក្លែងពងពងសងំពងផ្លូវចូលទៅសមុទ្រទៅកន្លែង lighthouse ហើយកន្លែង study ឃើញbecause some other drink jacket មកលេងទឹកអីនៅនោះដែរអូអាយកាមកដល់ដល់មកbathroom មានកន្លែងគេអង្គុយញ៉ាំអីចង់មកចន្តិចញ៉ាំអីហើយចុះទៅលេងទឹកនៅសមុទ្រហើយចូលប្រើបន្ទប់ទឹកនេះសម្រាប់គេ walk like a trail walking trail មាន visitor center គេទូឡាដល់លើស្ពានមុនហើយទៅធ្វើទៅវិហារចិនទៅធ្វើទៅអានេះចិនអាវិហារអាចារ្យអីនេះហ៎ Like how new day បាទបាទបាទណាគៀនចិត្តនឹងមានទ្រួយស្តែកសារមកបេះទ្រួយស្តែកយូរជាឆាធម្មជាតិធម្មជាតិសុទ្ធសាធមកនេះthank you.
better thing to do. You no, know, I know what you mean. Rather like than having your own like, name on them. Yeah. Oh, what the hell? What's too tight blue? Perhaps I like Hanover song long time theatre panel. Look, one young tongue of Pekada, a little song long to lose time theatre. Đau mà đau trong cái phần đó, mình sẽ tui đau trong cái khả năng tiện. Chúc ba đã ơi. Tất ngày đi xa mình tên mưa kênh đợi bạc khả cổ. Water ski.
េះសណ្ដែកប្រាំងយើងទៅញ៉ាំជាមួយទឹកគ្រឿងអីក៏បានប្រហុកក៏បានណាឆេពេលដោះនៅតាមមាត់សមុទ្រណាល្អល្អនេះប៉ាចាធាចូលចិត្តទឹកគ្រឿងអ៊ំចង់បានអីតាហ្នឹងឲ្យពីស្បောင်းមកហ្នឹងបេះពីស្បောင်းហ្នឹងវាដោះតែមកសមុទ្រចឹងអញសត្វរំពេងចុះមកចឹកកូនត្រីទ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 ីស្អាតណាស់ប៉ាក់ឃើញហ៎មួយសនេះដល់ស្អាតមកឃឺតមនុស្សមកយើងច្រើនដល់ម៉ោងទឹកស្រកហើយត្រូវចាប់ផ្ដើមស៊ីដល់ពេលអញ្ចឹងមនុស្សមកច្រើននៅចុងខាងនោះ